បងចង់សួរសំណួរណៃមួយតើអូនចូលចិត្តផ្ទះឬក៏ត សួស្តីបង សួស្តី រវាងបាល់ទាត់ហើយនិងបាល់ទះតើបងចូលចិត្តកីឡាប្រភេទណាជាងគេ ចំពោះបាល់ទាត់បាល់ទះខ្ញុំចូលចិត្តទាំងពីរ ខ្ញុំចូលចិត្តបាល់ទះបង សម្រាប់ខ្ញុំចូលចិត្តកីឡាបាល់ទាត់ជាងដោយសារធ្លាប់ទាត់បាល់តាំងពីបឋមមកអញ្ចឹងទៅចូលចិត្តបាល់ទាត់ជាង តើបងចូលចិត្តបាល់ទះឬក៏បាល់ទាត់ ចូលចិត្តបាល់ទះ បាល់ទាត់ បងចង់សួរសំណួរឯងមួយ okay តើអូនចូលចិត្តទាត់ឬក៏ទះ ខ្ញុំចូលចិត្តបាល់ទាត់ តាលុ មូលហេតុខ្ញុំចូលចិត្តបាល់ទាត់ដោយសារវាមានប្រជាប្រិយភាពបងហើយណាមួយខ្ញុំស្គាល់បាល់ទាត់និងបាល់ទះ តើអូនចូលចិត្តទះឬក៏ទាត់ ចូលចិត្តទាត់ដោយសារចូលចិត្តលេងបាល់ទាត់តាំងពីនៅថ្នាក់តូចតូច fan បាល់ទាត់ជាងបាល់ទះហើយណាមួយបាល់ទះខ្ញុំអត់ចេះលេងអញ្ចឹងអត់ចេះមើលដែរ ខ្ញុំសារចិត្តបាល់ទះព្រោះអីយ៉ាងថាវាល្អមើលហើយរៀង spicy ជាងបាល់ទាត់ហើយណាមួយមាន idol ខាងជប៉ុនដែរ កីឡាបាល់ទាត់ហើយនិងកីឡាបាល់ទះបងចូលចិត្តកីឡាមួយណាជាងគេ កីឡាបាល់ទះអត់ដឹងមិនដែរដោយសារនៅពេលដែលខ្ញុំឃើញកីឡាបាល់ទះពីក្មេងមកវាចាប់ចិត្តស្រឡាញ់ហ្មង ចិត្តបាល់ទាត់ជាងគេបង សម្រាប់ខ្ញុំចូលចិត្តបាល់ទាត់ជាងបងដោយសារខ្ញុំពីតូចមកភាគច្រើនមើលបាល់ទាត់ច្រើនជាងបាល់ទះបង សម្រាប់អ្នកនរគ្នាវិញតើអ្នកនរគ្នាចូលចិត្តបាល់ទាត់ឬក៏បាល់ទះកុំភ្លេចចូល comment នៅខាងក្រោមវីដេអូផងណា។